once upon a time ជីវិត ញ៉ែ ញ៉ៃ វា មាន តម្លៃ ដូច សម្រាម ឥឡូវ តម្រូវ តាម ជីវិត វា on time ចង់ មាន ចំណូល សូម មេត្តា បំរាម once upon a time ដេក ដាក់ alarm ឥឡូវ នេះ ចង់ ត្ងប់ ក៏ មិន មាន អ្នក ហាម ច្បាប់ ញ៉ែ បង្កើត ជា ជា អ្នក ធ្វើ តាមជួនហួចដូចចាប់ឬកំណាប់ផ្ទួនផ្ទួនបងវល់ក្បាលមកសរសេរតាមក្បួនគេទួយត្រែងខ្ញុំអង្គុយកេះដីព្រោះអីខ្ញុំនេះកន្លងអស់អួនគេត្រួតត្រាយធ្វើកំណាយកាយព្រៃខ្ញុំចាំតែសរសេរតាមសំសួនគេចូលរណ្ដៅគេសង់សំណងខ្ញុំអង្គុយចាំតែម៉ៅគេបាក់មួយតៅបែកចែកជាដប់ហើយវាជាសាច់ចែកតវៅអោះខ្ញុំអង្គុយស្ងៀមមិនសូវហ៊ានមកតថាគេល្អនៅតែគេអន់ចិត្តខ្ញុំណែដឹងខ្ញុំក៏មានតែទួយមានលុយជួយកំៃអត់អីលិតយកអ្នកខ្លាំងមកធ្វើជាបុគ្គលិកមិនបាច់ពិបាកតែជីបាក់ជីបិនគេជានិវាគេជានិវឹកខ្ញុំមកឃើញលទូខោបអាហារពេលព្រឹកគេថាអ្នកឆ្លាតគេធ្វើអីមិនបាច់ខំគេថាមានលុយគេចង់ធ្វើអីក៏វាសមខ្ញុំមកអុយគិតវាដូចជាមិនត្រូវតែគិតយូរទៅសោនដូចជាសំណំជីវិតមិនសូវ fair មិនសូវបានច្រើនមកជាគ្នាខំសន្សំហាហេចំណែកឯថាកែវាស្នាគេល្អស៊ីលាក់យកទៅដែលមិនបាច់ត្រូវសោះ What's up on the time ជីវិតញ៉ែញ៉ែមានតម្លៃដូចសំរាមឥឡូវនឹងរើតាមជីវិតវា on time ចង់មានចំណូលសូមមេត្តាបំរាម What's up on the time ដេកដាក់ alarm ឥឡូវនេះតោះតងប់ក៏មិនមានអ្នកហាមច្បាប់ខ្ញុំPassion, you can see my action, you can feel my rhythm and them all មិនបាច់ឲ្យអ្នកណាម្ដាតាមតម្រាតាមដូចជាអាត្មានិយមមិនបាច់ហាមមិនបាច់ហាម Flow rap ខ្ញុំស្ដាប់តែតដាតដែលដោយអាចហាក់ទាំងមានច្រើនមានមិនខ្វះច្នៃតាមភ្លេងឲ្យតែមានលុយលេងចង់យកប្រមាណមកស្អីមានច្រើនណាស់ខ្ញុំទទួលស្គាល់ភ្លេងញៀនដោយលបែងតែបើអ្នកតែដុតវានឹងហុយតែជាផ្សែងក៏មិនដោយឲ្យវាអាប់ហួសពេកទោះនៅលើមេក៏លំបាកខ្លួនឯង What's up on the time ជីវិតញ៉ែញ៉ៃវាមានតម្លៃដូចសម្រាមឥឡូវតម្រូវតាមជីវិតវា on time ចង់មានចំនួនសូមមេត្តាបំរាមWhat's up?